ជាកម្មវិធីផ្សាយរបស់ Vithu Azisari ជាភាសាខ្មែរ Vithu Azisari សូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកពីរដ្ឋធានី Washington ខ្ញុំបាទថនតរ៉ូសូមជម្រាបសួរលោកអ្នកនាងទាំងអស់ជាទីមេត្រីខ្ញុំបាទវ៉ាន់សុមេតក៏សូមជម្រាបសួរលោកអ្នកនាងស្ដាប់វិទ្យុអស៊ីសេរីទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនការផ្សាយសម្រាប់ព្រឹកថ្ងៃប្រហ័ស7រោចខែស្រាបឆ្នាំកុរឯកស័កពុទ្ធសករាជ2563ដែលត្រូវនៅថ្ងៃទី22ខែសីហាគ្រិស្តសករាជ2019បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅមេបកប្រឆាំងអំពាវនាវឲ្យកងទ័ពក្រោកឈរដើម្បីរំដោះប្រទេសចេញពីការគ្រប់គ្រងបែបផ្ដាច់ការរបស់លោកហ៊ុនសែនតុលាការខេត្តកំពង់ឆ្នាំងដោះលែងមន្ត្រីគណៈបកប្រឆាំងម្នាក់នៅក្រៅឃុំបណ្ដោះអាសន្នអង្គការសិទ្ធិមនុស្សអន្តរជាតិទាមទារឲ្យរបបក្រុងភ្នំពេញលែងសកម្មជនបកប្រឆាំងនៅខេត្តកំពតសមត្ថកិច្ចខេត្តប្រសេះអនុស្វែងរកចាប់ខ្លួនជនជាតិចិនដែលបាញ់បោះដោយសេរីខណៈតុលាការខេត្តកំពតមិនទាន់ចោទប្រកាន់ជនជាតិចិន9នាក់ករណីបើកបរខុសច្បាប់រួមនឹងព័ត៌មានផ្សេងទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទវ៉ាន់សុមេតសូមជូនព័ត៌មានពិស្ដាលោកអ្នកនាងជាទីមេត្រីមេដឹកនាំគណៈបកប្រឆាំងបានអំពាវនាវឲ្យកងទ័ពទាំងអស់កុំស្ដាប់តាមបញ្ជារបស់លោកទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិដែលបានបញ្ជាឲ្យពួកគេចាប់ខ្លួនលោកហើយនាំគ្នាក្រោកឈរឡើងដើម្បីរំដោះប្រទេសចេញពីការគ្រប់គ្រងបែបផ្ដាច់ការរបស់លោកហ៊ុនសែនបាទពីរដ្ឋធានី Washington លោកហេងរស្មីរាយការណ៍ព័ត៌មាននេះលោកសំរងស៊ីប្រាប់អាស៊ីសេរីតាមរយៈទូរស័ព្ទពីប្រទេសអូស្ត្រាលីមកថាកងទ័ពត្រូវតែត្រៀមខ្លួនដើម្បីបែកកណ្ដុងទៅរកមេដឹកនាំផ្ដាច់ការលោកហ៊ុនសែនដើម្បីសង្គ្រោះប្រទេសកម្ពុជាឲ្យមានប្រជាធិបតេយ្យពិតប្រាកដខ្ញុំជឿថាពេលនោះទាហានកងកម្លាំងប្រដាប់អាវុធស្នេហាជាតិនឹងបែរចុងកណ្ដុងសម្ដៅទៅពួកជនផ្ដាច់ការដូចជាលោកហ៊ុនសែនហើយនិងបកពួករបស់គាត់បាទគឺជាឱកាសក្នុងប្រវត្តិសាស្ត្រប្រទេសកម្ពុជានេះជាឱកាសដែលប្រជាពលរដ្ឋខ្មែរនឹងរើបំរាស់ពីនឹមនៃរបបផ្ដាច់ការនិងរបបក្បត់ជាតិរបស់ហ៊ុនសែនការអំពាវនាវរបស់មេដឹកនាំគណៈបកប្រឆាំងនេះបានកើតមានឡើងក្រោយពីលោកទាបាញ់បានបញ្ជាឲ្យកងទ័ពនៅតាមតំបន់ព្រំដែនកម្ពុជាថៃទាំងអស់ត្រៀមចាប់ខ្លួនលោកសំរងស៊ីនៅពេលដែលមេដឹកនាំគណៈបកប្រឆាំងរូបនេះវិលចូលមកប្រទេសកម្ពុជាវិញតាមព្រំដែនគោកនៅដើមខែវិច្ឆិកាខាងមុខនេះលោកទាបាញ់ប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាកងទ័ពមានតួនាទីការពារសុវត្ថិភាពដូច្នេះលោកមិនឲ្យមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីយកប្រទេសកម្ពុជាធ្វើជាកន្លែងបង្កចលាចលជាដាច់ខាតលោកមានប្រសាសន៍ថាលោកបានបញ្ជាឲ្យកងទ័ពដែលឈរជើងនៅតាមក្រវ៉ាត់ព្រំដែនទាំងអស់ត្រៀមខ្លួនដាក់ខ្នោះនៅពេលដែលលោកសំរងស៊ីឈានជើងចូលមកដល់ប្រទេសកម្ពុជាតាមព្រំដែនគោកអានោះគឺថាមកជាមានស្រាប់ហើយគឺយកទៅដាក់គុកទៅភារកិច្ចរបស់គេទៅធ្វើអីការពារជាតិមាតុភូមិការពារសម្រាប់នាំសន្តិសុខរបស់ជាតិអ្វីក៏ដោយដែលកើតឡើងដែលប៉ះពាល់ដល់សន្តិសុខរបស់ប្រទេសជាតិគឺនឹងគឺគេដឹងភារកិច្ចរបស់គេត្រូវធ្វើអីហើយមាននៅចំក្រៅពីនោះចាប់ព្រាមដាក់គុកព្រាមមានទៅទុកឲ្យបំភ្លេចបំផ្លាញជាតិដល់ណាដល់ណីទៀតទេបាទនេះមិនមែនជាលើកទី1ទេដែលមន្ត្រីជាន់ខ្ពស់ក្រសួងការពារជាតិព្រមមានចាប់ខ្លួនលោកសំរងស៊ីសូម្បីតែមេដឹកនាំរបបក្រុងភ្នំពេញគឺលោកហ៊ុនសែនក៏ធ្លាប់បានចេញសារព្រមានឲ្យកងទ័ពបាញ់គ្រាប់រ៉ុកែតនៅពេលដែលមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីឈានជើងចូលមកដល់ប្រទេសកម្ពុជាផងដែរអ្នកវិភាគនយោបាយនិងសង្គមលោកកឹមសុខបញ្ជាក់ថាសាររបស់លោកទាបាញ់បានបង្ហាញថាលោកមិនចេះច្បាប់អ្វីទាំងអស់ក្នុងនាមជារដ្ឋមន្ត្រីក្រសួងការពារជាតិលោកនិយាយថាបើត្រូវចាប់ខ្លួនលោកសំរងស៊ីគឺជាសមត្ថកិច្ចរបស់នគរបាលជាតិមិនមែនទូនាទីរបស់ទាហាននោះទេលោកបញ្ជាក់ថាបើលោកទាបាញ់ធ្វើដោយមិនយល់ពីកិច្ចការអ្វីសោះនោះគឺជាការបង្ហាញពីអំណាចនៃមនុស្សខួរប្រហោងដែលឡើងកាន់ទូនាទីពីចំណេះទាបហើយថែមទាំងនិយាយភាសាខ្មែរមិនច្បាស់ទៀតផងលោកទាបាញ់ចង់ប្រាប់ថាមនុស្សរបស់លោកហ៊ុនសែនដែលបានត្រៀមទុកជាយូរមកហើយនោះនឹងត្រូវប្រើប្រាស់ចាប់លោកសំរងស៊ីនិងបង្ក្រាបលើក្រុមលោកសំរងស៊ីក្នុងឈ្មោះកងទ័ពជាតិជាលេសប្រសិនបើលោកសំរងស៊ីពិតជាប្រថុយចូលស្រុកដោយពុំមានការព្រមព្រៀងពីលោកហ៊ុនសែនទេហើយកម្លាំងដែលលោកហ៊ុនសែនបំរុងនឹងប្រើហ្នឹងមិនមែនជាកងទ័ពជាតិទេគឺគ្រាន់តែជាក្រុមមនុស្ស
ដែលគេបំពាក់ឯកសណ្ឋានកងទ័ពជាតិដើម្បីធ្វើអក្រិតកម្មនយោបាយក្នុងឈ្មោះជាតិតែប៉ុណ្ណោះកន្លងមកអ្នកវិភាគធ្លាប់បានលើកឡើងថាវត្តមានរបស់លោកសំរងស៊ីនៅក្នុងប្រទេសកម្ពុជាមិនមែនជាដើមហេតុបង្កចលាចលនៅកម្ពុជាឡើយប៉ុន្តែផ្ទុយទៅវិញបើរបបក្រុងភ្នំពេញមិនគោរពសិទ្ធិមនុស្សរដ្ឋបတ်សេរីភាពជាមូលដ្ឋាននិងមិនព្រមស្ដារប្រជាធិបតេយ្យឡើងវិញទេដែលនឹងធ្វើឲ្យប្រជាពលរដ្ឋងើបតវ៉ាប្រឆាំងនឹងរបបឯកបកបើសិនជាសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មលើរបបនេះមែននោះខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីតុលាការខេត្តកំពង់ឆ្នាំងបើកសវនាការបន្ទាន់មួយនៅរសៀលថ្ងៃទី21សីហាដោយសម្រេចដោះលែងមន្ត្រីគណៈបកប្រឆាំងម្នាក់គឺលោកប៉ុល ទិតធានីឲ្យនៅក្រៅឃុំបណ្ដោះអាសន្នក្រោយពីចាប់ឃុំខ្លួនជិត3ខែលោកប៉ុល ទិតធានីជាគ្រូបង្រៀននិងជាប្រធានផ្នែកហិរញ្ញវត្ថុរបស់គណៈបកប្រឆាំងប្រចាំខេត្តកំពង់ឆ្នាំងលោកត្រូវប៉ូលីសខេត្តនេះឃាត់ខ្លួនខណៈកំពុងហូបបាយនៅតូបលក់ដូរក្នុងផ្សារថ្នល់ទទឹងស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងកាលពីថ្ងៃទី17ឧសភាឆ្នាំ2019ការចាប់ខ្លួននេះតុលាការខេត្តកំពង់ឆ្នាំងបានចោទប្រកាន់លោកពីបទបើកអាជីវកម្មផ្នែកសុខាភិបាលដោយពុំមានវិជ្ជាជីវៈសុខាភិបាលដែលជាអំពើខុសច្បាប់ក៏ប៉ុន្តែក្រុមគ្រួសារលោកបានច្រានចោលការចោទប្រកាន់នេះភ្លាមៗថាជាការមិនពិតលោកប៉ុល ទិតធានីបានឲ្យអាស៊ីសេរីដឹងក្រោយពីការដោះលែងថាការដោះលែងនេះបន្ទាប់ពីលោកបានដាក់ពាក្យស្នើសុំនៅក្រៅឃុំបណ្ដោះអាសន្នកាលពីថ្ងៃទី19សីហាដោយលោកមានបញ្ហាសុខភាពធ្ងន់ធ្ងរម្យ៉ាងទៀតលោកក៏មានកាតព្វកិច្ចទៅធ្វើជាប្រធានកំណែវិញ្ញាសាប្រឡងបាក់ឌុបផ្នែកភាសាអង់គ្លេសនៅថ្ងៃទី24សីហាខាងមុខនេះលោកបន្តថាក្រោយមកក៏មានការប្រកាសបើកសវនាការបន្ទាន់មួយនៅរសៀលថ្ងៃទី21សីហាហើយក៏សម្រេចដោះលែងលោកតែម្ដងមើលជាផ្លូវច្បាប់គេហៅថាសវនាការដាក់ដំបងដោះលែងនៅក្រៅឃុំបណ្ដោះអាសន្នដោយសារខ្ញុំមានជំងឺបេះដូងផងលើសឈាមផងហើយនៅទី2ខ្ញុំជាប់កាតព្វកិច្ចទៅធ្វើជាប្រធានគណៈកម្មការកំណែវិញ្ញាសាប្រឡងសញ្ញាបត្រមជ្ឈមសាទុតិយភូមិនៅថ្ងៃទី24ខាងមុខនេះប៉ុន្តែអតីតប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តកំពង់ឆ្នាំងលោកកៅថៃបានឲ្យដឹងពីរឿងក្រៅឆាកពាក់ព័ន្ធនឹងការដោះលែងនេះថាដោយសារតែលោកប៉ុល ទិតធានីមានការចរចានយោបាយយល់ព្រមចុះចូលរួមរស់ជាមួយគណៈបកប្រជាជនកម្ពុជាឲ្យដាក់ទៅដាក់2 3ដងទៅឲ្យដាក់ទៅលើមិនចេញឥឡូវដាក់មកខេត្តហើយមានអ្នកគិតនីអន្តរាគមន៍ឲ្យហែណាតែទោះជាយ៉ាងណាលោកប៉ុល ទិតធានីសូមមិនធ្វើអត្ថាធិប្បាយឆ្លើយតបជុំវិញរឿងនេះថាយ៉ាងណានោះទេដោយលោកសូមរក្សាភាពស្ងៀមស្ងាត់មួយរយៈសិននិងចង់រស់នៅជាពលរដ្ឋសាមញ្ញនិងបន្តអាជីពជាគ្រូបង្រៀនអាស៊ីសេរីពុំទាន់អាចតាក់ទងតុលាការខេត្តកំពង់ឆ្នាំងនិងមន្ត្រីគណៈបកប្រជាជនប្រចាំខេត្តកំពង់ឆ្នាំងដើម្បីសួរបញ្ជាក់រឿងនេះបាននៅឡើយទេនៅថ្ងៃទី21សីហាលោកប៉ុល ទិតធានីមុនមានការចាប់ខ្លួនបានរត់គេចខ្លួនរកទីសុវត្ថិភាពម្ដងរួចមកហើយបន្ទាប់ពីមន្ត្រីប៉ូលីសខេត្តនេះជាច្រើនអ្នកបើកឡានដេញចាប់ប៉ុន្តែលោកបានគេចខ្លួនរួចកាលពីរសៀលថ្ងៃទី6ខែមេសាកន្លងទៅហើយក៏ត្រឡប់មកផ្ទះវិញក៏ត្រូវប៉ូលីសចាប់ខ្លួនតែម្ដងលោកអ្នកនាងជាទីមេត្រីសមត្ថកិច្ចក្រុងកំពង់ចាមជិត20នាក់បានឡោមព័ទ្ធផ្ទះសកម្មជននិងជាអតីតសមាជិកប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តកំពង់ចាមលោកគង់ស៊ីវង្សនៅយប់រំលងអាធ្រាត្រថ្ងៃទី21ខែសីហាសាច់ញាតិលោកគង់ស៊ីវង្សបានឲ្យអាស៊ីសេរីដឹងថាក្រុមគ្រួសារលោកមិនដឹងថាលោកគង់ស៊ីវង្សបានធ្វើអ្វីខុសនោះទេទើបបានប៉ូលីសមកគោះទ្វារផ្ទះលោកទាំងយប់អាធ្រាត្រដោយមិនប្រាប់ពីមូលហេតុអ្វីទាំងអស់ខណៈសាច់ញាតិលោកគង់ស៊ីវង្សទូរស័ព្ទទៅកាន់អាស៊ីសេរីកាលពីរំលងអាធ្រាត្រយប់មិញនេះសមត្ថកិច្ចមិនទាន់បុកទម្លាយទ្វារផ្ទះចូលទៅក្នុងផ្ទះនោះនៅឡើយទេប៉ុន្តែសមាជិកក្នុងផ្ទះទាំងអស់ក៏មិនហ៊ានបើកទ្វារចេញក្រៅដែរដោយមានការភ័យខ្លាចតែបានទូរស័ព្ទទៅកាន់សាច់ញាតិខាងក្រៅឲ្យជួយប្រាប់ទៅអ្នកសារព័ត៌មានមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីអង្គការសហប្រជាជាតិឲ្យអន្តរាគមន៍ជួយដល់ពួកគេជាបន្ទាន់អាស៊ីសេរីមិនទាន់អាចស្វែងរកការបំភ្លឺជុំវិញរឿងនេះពីសមត្ថកិច្ចក្រុងកំពង់ចាមបានទេកាលពីយប់ថ្ងៃទី21សីហាមន្ត្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិត្រូវសមត្ថកិច្ចរបបក្រុងភ្នំពេញចាប់ឃុំខ្លួនជិត20នាក់ហើយនៅក្នុងឆ្នាំ2019នេះលោកអ្នកនាងជាទីមេត្រីអង្គការសិទ្ធិមនុស្សអន្តរជាតិទាមទារឲ្យរបបលោកហ៊ុនសែន
ដោះលែងសកម្មជនបកប្រឆាំងម្នាក់នៅខេត្តកំពតដែលត្រូវបានចាប់ខ្លួនរឿងបំពានសាលិកាតុលាការកំពូលក្រសួងយុតិធធម៌ថាការចាប់ខ្លួនសកម្មជនបកប្រឆាំងនេះជាការអនុវត្តច្បាប់លោកហេងរស្មីមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ចាត់ទុកការចាប់ខ្លួនអតីតមន្ត្រីគណៈបកប្រឆាំងខេត្តកំពតលោកដិតពេជ្រគឺជាករណីនយោបាយមិនមែនជារឿងអនុវត្តច្បាប់ឡើយអង្គការអន្តរជាតិមួយនេះទាមទារឲ្យរបបក្រុងភ្នំពេញទម្លាក់ចោលបទចោទប្រកាន់លើលោកនុតពេជ្រនិងដោះលែងគាត់ឲ្យមានសេរីភាពឡើងវិញដោយឥតលក្ខខណ្ឌនាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការ Human Rights Watch លោក Phil Robertson បញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី19សីហាថាអាជ្ញាធរកម្ពុជាបានបង្វិលសាច់រឿងដើម្បីចោទប្រកាន់លោកនុតពេជ្រដែលគ្រាន់តែអនុវត្តសិទ្ធិសេរីភាពជាមូលដ្ឋានក្នុងការបញ្ចេញមតិនិងការជួបប្រជុំលោកចាត់ទុកថានេះជាទង្វើយាយីគ្មានមូលដ្ឋានប្រឆាំងនឹងអតីតសមាជិកគណៈបកប្រឆាំងសមាជិកខេត្តកំពតបានចាប់ខ្លួនលោកនុតពេជ្រដែលជាអនុប្រធានប្រតិបត្តិនិងជាសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតស្រុកឈូខេត្តកំពតនៃគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី17សីហាកន្លងទៅតុលាការបានចោទប្រកាន់លោកពីបទប្រឆាំងសាលដីកាតុលាការកំពូលរឿងរំលាយគណៈបកសង្គ្រោះជាតិនិងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតដើមហេតុនៃការចោទប្រកាន់និងចាប់ខ្លួននេះគឺដោយសារតែលោកនុតពេជ្របានជួបប្រជុំហូបនំបញ្ចុកជាមួយសកម្មជនគណៈបកសង្គ្រោះជាតិដទៃទៀតដែលរបបលោកហ៊ុនសែនចាត់ទុកថាជាទង្វើប្រឆាំងនឹងសាលដីកាតុលាការកំពូលអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនថ្លែងថាចំណាត់ការលើសកម្មជនគណៈបកប្រឆាំងនៅខេត្តកំពតនេះគឺជាការអនុវត្តច្បាប់លោកប្រតិកម្មថាសេចក្តីថ្លែងការណ៍របស់អង្គការ Human Rights Watch មិនផ្អែកទៅលើទស្សនវិជ្ជាច្បាប់ឡើយករណី Human Rights Watch ដែលចាត់ទុកថាជារឿងនយោបាយវាជារឿងធម្មតាទេហើយតែការអនុវត្តច្បាប់លើសកម្មជនអតីតបកប្រឆាំងសកម្មជនបកនយោបាយក៏ថែមទាំងចាត់ទុកថាជារឿងនយោបាយប៉ុន្តែក៏អត់ពិនិត្យមើលទៅលើទស្សនវិជ្ជាច្បាប់ថាតើសកម្មភាពទាំងអស់នោះវាល្មើសទៅនឹងច្បាប់ដែរឬក៏អត់ទេសម្រាប់សមត្ថកិច្ចអានេះគឺជាយន្តការនៃការអនុវត្តច្បាប់តុលាការខេត្តកំពតបានចេញដីកាចាប់ខ្លួនលោកនុតពេជ្រតាំងពីខែឧសភាមកម្លេះក៏ប៉ុន្តែលោកបានរត់គេចខ្លួនមួយរយៈពេលក្រោយមកនៅដើមខែសីហានេះលោកត្រឡប់មកផ្ទះវិញនិងបានប្រកបរបរធ្វើស្រែចម្ការដូចធម្មតាសមត្ថកិច្ចក៏បានចុះទៅចាប់លោកដល់កណ្ដាលវាលស្រែតែម្ដងនិងបាននាំលោកទៅសាកសួរទាំងដែលលោកគ្មានទំនាប់ជើងពាក់និងមានខោប្រឡាក់សុទ្ធតែភក់អ្នកការពារសិទ្ធិមនុស្សអះអាងថានេះគឺជាទង្វើបំពានសិទ្ធិជនជាប់ចោទយ៉ាងធ្ងន់ធ្ងរអង្គការសង្គមស៊ីវិលពិនិត្យឃើញថាចំណាត់ការលើលោកនុតពេជ្រនេះជារឿងមិនត្រឹមត្រូវឡើយត្បិតសកម្មភាពរបស់គាត់គ្រាន់តែអនុវត្តសិទ្ធិសេរីភាពដែលធានាដោយច្បាប់ជាតិនិងអន្តរជាតិប៉ុណ្ណោះហើយសកម្មភាពនោះមិនបង្កផលប៉ះពាល់ដល់បុគ្គលណាឡើយទោះជាយ៉ាងណារបបលោកហ៊ុនសែននៅតែដាក់ចេញនូវវិធានការក្តៅលើសកម្មជនគណៈបកប្រឆាំងជាប់ជានិច្ចគិតត្រឹមពេលនេះមានមន្ត្រីមូលដ្ឋានគណៈបកប្រឆាំងចំនួន15នាក់ហើយដែលត្រូវបានអាជ្ញាធរចាប់ខ្លួនដាក់ពន្ធនាគារស្របពេលដែលសកម្មជនគណៈបកប្រឆាំងជាង140នាក់ផ្សេងទៀតត្រូវបានកោះហៅមកសាកសួរជាបន្តបន្ទាប់ពាក់ព័ន្ធនឹងការសង្ស័យថាពួកគេបានធ្វើសកម្មភាពប្រឆាំងនឹងសាលដីកាតុលាការកំពូលលោក Phil Robertson នៃអង្គការ Human Rights Watch ក៏សម្គាល់ថាការវាយបង្ក្រាបក្រុមគណៈបកប្រឆាំងពីសំណាក់របបលោកហ៊ុនសែនមិនបានបញ្ចប់ត្រឹមតែការរំលាយគណៈបកសង្គ្រោះជាតិនោះទេប៉ុន្តែបានបន្តក្នុងស្ថានភាពកាន់តែយ៉ាប់យ៉ឺនមកដល់សពថ្ងៃនេះលោកបន្ថែមថារដ្ឋាភិបាលបរទេសទាំងឡាយត្រូវតែទាមទារឲ្យរបបលោកហ៊ុនសែនដោះលែងមន្ត្រីគណៈបកប្រឆាំងនិងសកម្មជនទាំងឡាយដែលជាប់ឃុំដោយគ្មានកំហុសនោះឡើងវិញជាបន្ទាន់និងឥតលក្ខខណ្ឌខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានី Washington លោកនាងស្ដាប់ពីទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសហភាពអឺរ៉ុបកំពុងបន្តដំណើរការនីតិវិធីដកប្រព័ន្ធអនុគ្រោះពន្ធ EBA ពីប្រទេសកម្ពុជាតើកត្តាអ្វីខ្លះដែលនាំឲ្យប្រទេសកម្ពុជាបាត់បង់នៅប្រព័ន្ធអនុគ្រោះពន្ធ EBA នេះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់នៅបទសម្ភាសន៍ជុំវិញរឿងនេះជាមួយឯករដ្ឋទូតសហភាពអឺរ៉ុបផតអាណាត់នៅក្រៅការផ្សាយព័ត៌មាននៅពេលបន្តិចទៀតនេះបាទសូមអរគុណលោកអ្នកនាងជាទីមេត្រីមន្ត្រីគណៈបកសង្គ្រោះជាតិនៅនវ៉ែសេឡង់បានសម្របសម្រួលដើម្បីឲ្យការបំពេញបេសកកម្មរបស់លោកសំរងស៊ីនៅប្រទេសនេះជួបសមាជិកសភានិងរដ្ឋមន្ត្រីនៃប្រទេសនេះដែលជាអ្នកនយោបាយជាន់ខ្ពស់លេខរៀងទី4បន្ទាប់ពីប្រធានាធិបតីដើម្បីជជែករកដំណោះស្រាយវិបត្តិនយោបាយនៅកម្ពុជានិងការធ្វើមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីនៅថ្ងៃទី9ខែវិច្ឆិកាខាងមុខនេះបាទលោកថនថារ៉ូរាយការណ៍អំពីព័ត៌មាននេះតាមគម្រោងនៅយប់ថ្ងៃទី21ខែសីហានេះលោកសំរងស៊ីនឹងទៅដល់ប្រទេសនូវែលសេឡង់ដើម្បីស្វែងរកការគាំទ្រពីប្រជាពលរដ្ឋខ្មែរ
និងសមាជិកសភានិងមន្ត្រីរដ្ឋាភិបាលនៃប្រទេសនេះលោកសំរងស៊ីមកបំពេញបេសកកម្មការទូតនៅប្រទេសនេះពីថ្ងៃទី22ដល់ថ្ងៃទី23ខែសីហាដែលអ្នករៀបចំអះអាងថានឹងមានអ្នកគាំទ្ររាប់រយនាក់រងចាំស្វាគមន៍លោកប្រធានសាខាគណៈបកសង្គ្រោះជាតិប្រចាំប្រទេសនូវែលសេឡង់លោកមេងលីឲ្យអាស៊ីសេរីដឹងថាសមាជិកសភាលោក Michael Wood និងរដ្ឋមន្ត្រីក្រសួងនគររូបនីយកម្មអ្នកស្រីបណ្ឌិត Megan Wood រីករាយស្វាគមន៍និងជួបជជែកជាមួយលោកសំរងស៊ីនៅពេលមេដឹកនាំគណៈបកសង្គ្រោះជាតិរូបនេះមកដល់ប្រទេសនូវែលសេឡង់លោកបញ្ជាក់ថារដ្ឋាភិបាលប្រទេសនូវែលសេឡង់មានទំនាក់ទំនងល្អជាមួយក្រុមលោកក៏ដូចជាគណៈបកសង្គ្រោះជាតិតាំងពីពួកគេនៅជាគណៈបកប្រឆាំងមកម្លេះដែលគណៈបកពលករហ្នឹងគេគ្រប់គ្រងចំពោះលទ្ធិប្រជាធិបតេយ្យសេរីភាពក្នុងការបញ្ចេញមតិហើយនិងសេរីភាពរបស់ប្រជាជនអានោះសំខាន់ជាងគេណាហើយដោយសារនយោបាយរបស់គណៈបកសង្គ្រោះជាតិយើងគឺដើម្បីលទ្ធិប្រជាធិបតេយ្យប្រកបនឹងហើយដែលជាកត្តាសំខាន់សម្រាប់ដែលគណៈបកនៅញូហ្សេឡង់គេគ្រប់គ្រងយើងលោកមេងលីឲ្យដឹងទៀតថាលោកសំរងស៊ីនឹងជួបអ្នកគាំទ្ររបស់ខ្លួននៅទីក្រុងពីរផ្សេងគ្នាដែលមានអ្នកគាំទ្ររងចាំស្វាគមន៍ចន្លោះពី200នាក់ទៅ300នាក់លោកថាចំហពលរដ្ឋខ្មែរនៅប្រទេសនូវែលសេឡង់គាំទ្រការធ្វើមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីហើយក៏មានពលរដ្ឋខ្មែរមួយចំនួនផងដែរស្ម័គ្រចិត្តអមដំណើរលោកសំរងស៊ីទៅប្រទេសកម្ពុជាវិញប្រជាជននៅយូរសេឡង់គឺតែងតែមានសេចក្តីសង្ឃឹមពេលណាឃើញលោកសំរងស៊ីគាត់នៅតែបន្តជាអ្នកដឹកនាំណានៅក្នុងគណៈបកសង្គ្រោះជាតិហើយយើងមានសេចក្តីសប្បាយចិត្តដែលគាត់មកទទួលយកតួនាទីជាប្រធានស្ដីទីវិញណាហើយយើងមានខ្មែរម្នាក់នៅប្រទេសញូហ្សេឡង់គឺតែងតែផ្ដល់ស្រឡាញ់គាត់ចំពោះភាពស្មោះត្រង់ចំពោះពលរដ្ឋនិងប្រទេសជាតិរបស់គាត់ណាមុនពេលលោកសំរងស៊ីមកដល់ប្រទេសនូវែលសេឡង់មានដឹកនាំគណៈបកប្រឆាំងរូបនេះបានជួបអ្នកគាំទ្រសមាជិករដ្ឋសភានិងព្រឹទ្ធសភានៅប្រទេសអូស្ត្រាលីដែលជាប់ព្រំដែននឹងប្រទេសនូវែលសេឡង់សមាជិករដ្ឋសភានិងព្រឹទ្ធសភាអូស្ត្រាលីមួយចំនួនត្រូវបានមន្ត្រីគណៈបកសង្គ្រោះជាតិអះអាងថាគាំទ្រការវិលចូលស្រុករបស់លោកសំរងស៊ីហើយថែមទាំងសន្យាធ្វើជាសាក្សីនឹងតាមដានព្រឹត្តិការណ៍នេះផងដែរអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងដែលអមដំណើរលោកសំរងស៊ីក្នុងការបំពេញបេសកកម្មនេះឲ្យដឹងថាលោកសំរងស៊ីនឹងលើកឡើងពីវិបត្តិនយោបាយការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាប្រាប់ទៅសមាជិកសភានិងរដ្ឋមន្ត្រីនូវែលសេឡង់ឲ្យបានដឹងកាន់តែច្បាស់លោកថាសារសំខាន់មួយទៀតគឺលោកសំរងស៊ីនឹងបញ្ជាក់ពីជំហររបស់ខ្លួនក្នុងការវិលចូលស្រុកវិញនៅថ្ងៃទី9ខែវិច្ឆិកាដើម្បីស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញយើងត្រូវតែជ្រាបជាដឹងអំពីហេតុការណ៍សកម្មភាពនយោបាយរបស់យើងជាពិសេសជំវិញការវិលត្រឡប់ទៅកម្មបដិកម្មជាវិញរបស់លោកសំស៊ីជាស្ដីទីគណៈបកជាតិឲ្យគេបានដឹងឲ្យគេតាមខ្លុំមើលអំពីដំណើរការនឹងអំពីកិច្ចការនឹងបាទក្រុមអ្នកវិភាគយល់ថាលោកសំរងស៊ីកំពុងស្វែងរកការគាំទ្រពីពលរដ្ឋខ្មែរនៅក្រៅស្រុកនិងសហគមន៍អន្តរជាតិហើយក៏កំពុងទទួលបានលទ្ធផលជាវិជ្ជមានគណៈបកសង្គ្រោះជាតិប្រកាសថាលោកសំរងស៊ីនឹងធ្វើមាតុភូមិនិវត្តន៍ទៅកម្ពុជាវិញនៅថ្ងៃទី9ខែវិច្ឆិកាខាងមុខនេះចំថ្ងៃបុណ្យឯករាជ្យជាតិរបស់ប្រទេសកម្ពុជាលោកសំរងស៊ីបញ្ជាក់ចំហថាការវិលចូលស្រុករបស់លោកគឺដើម្បីយកប្រទេសកម្ពុជាពីមេដឹកនាំផ្ដាច់ការលោកហ៊ុនសែនមកវិញលោកសំរងស៊ីធ្លាប់សន្យាថាវិលចូលកម្ពុជាវិញជាញឹកញយក៏ប៉ុន្តែលោកមិនទាន់បានធ្វើតាមការសន្យានោះនៅឡើយទេរហូតមកដល់នឹងពេលនេះខ្ញុំថនថារ៉ូអាស៊ីសេរីពីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីបើតាមការសន្យារបស់គណៈបកសង្គ្រោះជាតិនិងលោកសំរងស៊ីដែលថាលោកនិងមន្ត្រីនៃគណៈបកនេះនឹងនាំគ្នាវិលចូលកម្ពុជាវិញនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នោះគិតមកទល់ថ្ងៃនេះនៅសល់79ថ្ងៃទៀតដល់ការកំណត់ហើយលោកអ្នកនាងជាទីមេត្រីសំណុំរឿងសកម្មជនបកប្រឆាំងលោកគង់ម៉ាស់ដែលត្រូវបានចាប់ឃុំខ្លួនជាង8ខែហើយពាក់ព័ន្ធនឹងការបញ្ចេញមតិរិះគន់ការគ្រប់គ្រងរបស់លោកហ៊ុនសែននៅតាមបណ្ដាញសង្គម Facebook នោះបានចូលដល់ដៃចៅក្រមជំនុំជម្រះហើយប៉ុន្តែមិនទាន់កំណត់ថ្ងៃជំនុំជម្រះនោះនៅឡើយទេមេធាវីការពារក្តីឲ្យលោកគង់ម៉ាស់គឺលោកសំសុគង្គប្រាប់អាស៊ីសេរីថាចៅក្រមស៊ើបសួររបស់សាលាដំបងរាជធានីភ្នំពេញបានជូនដំណឹងកាលពីរសៀលថ្ងៃទី20ខែសីហាថាសំណុំរឿងរបស់លោកគង់ម៉ាស់ត្រូវបានបិទបញ្ចប់ការស៊ើបសួររួចហើយនឹងបានចេញនៃការរកដំណោះស្រាយព្រមទាំងបានបញ្ជូនទៅចៅក្រមជំនុំជម្រះរួចហើយដែរបច្ចុប្បន្ននេះគឺលោកគុំម៉ាស់ស្ថិតនៅក្នុងដៃចៅក្រមជំនុំជម្រះហើយតែគាត់បានកំណត់ពេលសវនាការឲ្យ
អ្នកចៅក្រមជំនុំដែរខ្ញុំទើបតែបានទទួលដំណឹងកាលពីម្សិលមិញ កាលពីសប្តាហ៍មុនលោកមេធាវីសំសុគង្គនិងមន្ត្រីសង្គមស៊ីវិលរិះគន់ថាការចាប់ឃុំខ្លួនលោកកុងម៉ាស់ក្នុងពន្ធនាគាររយៈពេលជាង8ខែដោយគ្មានការជំនុំជម្រះក្តីបែបនេះគឺជាការរំលោភទាំងច្បាប់និងសន្ធិសញ្ញាអន្តរជាតិស្តីពីសិទ្ធិមនុស្សរបបក្រុងភ្នំពេញបានចាប់ខ្លួនលោកកុងម៉ាស់ដែលជាអនុប្រធាននាយកដ្ឋានកិច្ចការបោះឆ្នោតនិងនីតិកម្មនិងជាសមាជិកក្រុមការងារគណៈបក្សសង្គ្រោះជាតិខេត្តស្វាយរៀងកាលពីថ្ងៃទី16ខែមករាឆ្នាំ2019ដោយចោទប្រកាន់ពីបទប្រមាថនិងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតតាមមាត្រា495និងមាត្រា502នៃក្រមព្រហ្មទណ្ឌពាក់ព័ន្ធនឹងករណីសរសេរសារបង្ហោះនៅតាមបណ្ដាញសង្គម Facebook សារដែលលោកកុងម៉ាស់បង្ហោះនោះរួមមានយុទ្ធនាការម្រាមដៃស្អាតកាលពីមុនបោះឆ្នោតការបង្ហោះរូបភាពជួបជុំសកម្មជនតាមមូលដ្ឋាននិងសាររិះគន់បែបស្ថាបនាអំពីភាពអសកម្មមួយចំនួនរបស់របបលោកហ៊ុនសែនរួមមានបញ្ហាព្រំដែនកម្ពុជាវៀតណាមនិងករណីចុងក្រោយគឺតម្លៃកសិផលចុះថោកក្រោយពីសហភាពអឺរ៉ុបយកពន្ធអង្គរលើកម្ពុជាអ្នកច្បាប់និងមន្ត្រីសិទ្ធិមនុស្សយល់ថាការបង្ហោះសារផ្សេងៗរបស់លោកកុងម៉ាស់គឺគ្រាន់តែជាការប្រើប្រាស់សិទ្ធិបញ្ចេញមតិដែលធានាដោយរដ្ឋធម្មនុញ្ញនិងកតិកាសញ្ញាស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយហើយការរិះគន់នោះគឺជាការរិះគន់បែបស្ថាបនាគ្មានន័យប្រមាថរដ្ឋាភិបាលឡើយពួកគេទាមទារឲ្យរបបក្រុងភ្នំពេញទម្លាក់ចោលការចាប់ប្រកាន់និងដោះលែងលោកកុងម៉ាស់វិញជាបន្ទាន់លោកអ្នកនាងជាទីមេត្រីមេធាវីការពារក្តីបន្តដាក់បណ្ដឹងទៅតុលាការកំពូលស្នើសុំឲ្យយុវជនកែមលៃនិយម2នាក់គឺលោកកុងរ៉ៃយ៉ានិងលោកស៊ូងនេពាន់នៅក្រៅឃុំបណ្ដោះអាសន្នការដាក់បណ្ដឹងនេះបន្ទាប់ពីសាលាឧទ្ធរបដិសេធបណ្ដឹងសុំនៅក្រៅឃុំរបស់យុវជនទាំងពីរកាលពីថ្ងៃទី13ខែសីហាបាទពីរដ្ឋធានី Washington លោកសេកបណ្ឌិតរាយការណ៍អំពីព័ត៌មាននេះមេធាវីការពារក្តីឲ្យយុវជនទាំងពីរនាក់គឺលោកសំសុគង្គប្រាប់អាស៊ីសេរីថាបណ្ដឹងសុំនៅក្រៅឃុំរបស់យុវជនទាំងពីរបានដាក់ទៅតុលាការកំពូលហើយកាលពីរសៀលថ្ងៃទី20សីហាក៏ប៉ុន្តែមិនទាន់ទទួលដំណឹងត្រឡប់មកវិញថាតុលាការនឹងបើកសវនាការនៅថ្ងៃណានៅឡើយទេលោកមេធាវីសំសុគង្គឲ្យដឹងថាកូនក្តីរបស់លោកមិនពេញចិត្តចំពោះសេចក្តីសម្រេចរបស់សាលាអូតូនោះទេនិងបានពឹងពាក់ឲ្យលោកដាក់បណ្ដឹងសារទុកប្រឆាំងសាលដីការបស់សាលាអូតូបន្ទាប់ពីលោកបានចូលជួបកូនក្តីរបស់លោកទាំងពីរនាក់ដើម្បីពន្យល់អំពីច្បាប់និងសិទ្ធិដែលពួកគេមានពួកគាត់នឹងខំថានៅពេលដែលមានសវនាការនៅតុលាការកំពូលពួកគាត់ទាំងពីរនាក់នឹងបានចូលរួមសវនាការហើយនឹងប្រាប់ទៅតុលាការកំពូលបង្ហាញពីភាពមិនកំហុសរបស់ពួកខ្លួននឹងដោយស្នើសុំឲ្យតុលាការកំពូលនឹងសម្រេចឲ្យបាននៅការគុំជាដោះស្រាយពួកគាត់សង្ឃឹមថាតុលាការកំពូលនឹងពិចារណាឈរលើអង្គហេតុអង្គច្បាប់ដែលជាសិទ្ធិរបស់ជនជាតិចាត់ឲ្យទទួលបាននៅសវនាការមួយទៅពីរដ្ឋាភិបាលហើយនឹងទទួលបាននៅទៅកន្លែងមួយដែលគាត់គិតថាអាចจะត្រូវបានដោះលែងគាត់នៅក្រៅឃុំជាដោះស្រាយកាលពីថ្ងៃទី13ខែសីហាសាលាតូបានសម្រេចបដិសេធសំណើសុំនៅក្រៅឃុំបណ្ដោះអាសន្នរបស់យុវជនកែមលីនិយម2រូបដោយលើកហេតុផលថាសំណុំរឿងរបស់យុវជនទាំងពីរទើបតែបើកការស៊ើបអង្កេតថ្មីនិងខ្លាចពេលដោះលែងទៅយុវជនទាំងពីរត្រូវរើគ្នាជាមួយអ្នកដទៃទៀតដែលជាប់ពាក់ព័ន្ធនឹងបទល្មើសនេះព្រមទាំងខ្លាចយុវជនទាំងពីរធ្វើឲ្យប៉ះពាល់ដល់របៀបរៀបរយសង្គមអ្នកនាំពាក្យសមាគមអាត6លោកសង្សានករណាលើកឡើងថាប្រសិនបើតុលាការអនុវត្តច្បាប់ដោយវិជ្ជាជីវៈត្រឹមត្រូវនិងឯករាជ្យនោះគួរតែដោះលែងពួកគាត់ឲ្យមានសេរីភាពវិញព្រោះសកម្មភាពពួកគាត់គ្មានចំណុចណាដែលល្មើសនឹងច្បាប់នោះទេបើគ្រាន់តែអំពាវនាវលក់អាវមានរូបបណ្ឌិតកែមលីនិងអំពាវនាវកុំឲ្យសម្លាប់មនុស្សក្រៅប្រព័ន្ធច្បាប់ផ្ទុយទៅវិញពួកគាត់គឺជាពលរដ្ឋសកម្មដែលខ្វាយខ្វល់និងឈឺឆ្អាលអំពីរឿងសង្គមជាតិនិងយុត្តិធម៌សង្គមលោកបន្តថាតុលាការមិនអាចចេះតែឃុំខ្លួនតាមទំនឹងចិត្តនោះទេព្រោះខុសពីគោលការណ៍ច្បាប់ជាតិនិងអន្តរជាតិលោកបញ្យល់ថាការឃុំខ្លួនលុះត្រាតែជាជំរើសចុងក្រោយនិងជាបទល្មើសឬជាឧក្រិដ្ឋកម្មដ៏ធ្ងន់ធ្ងរបំផុតក្នុងករណីនេះយើងថាវាមិនមែនជាករណីនៃការប្រព្រឹត្តបទល្មើសរបស់យុវជនទាំងពីររូបនឹងទេបាទយល់ថាវាជារឿងនយោបាយនឹងច្រើនជាងក្នុងការចាត់វិធានការហ្នឹងណាបាទដើម្បីទប់ស្កាត់អំពីការគ្រប់គ្រងទៅលើសកម្មភាពក្នុងការជួបប្រជុំការទាមទារការចេញមតិអីនឹងឯងដែលរដ្ឋាភិបាលតែងតែធ្វើការរឹតបន្តឹងជាបន្តបន្ទាប់ហ្នឹងគឺជាហេតុផលមួយដែលខ្ញុំយល់ថាគេចាត់វិធានការទៅលើយុវជនទាំងពីរណាបាទ
សមត្ថកិច្ចរបបក្រុងភ្នំពេញបានចាប់ខ្លួនលោកកុងរាយាអាយុ28ឆ្នាំកាលពីថ្ងៃទី9ខែកក្កដាដោយចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតតាមមាត្រា494និងមាត្រា495នៃក្រមព្រហ្មទណ្ឌដោយសារផ្សព្វផ្សាយលក់អាវយឺតមានរូបនិងទស្សនៈបណ្ឌិតកែមលីនៅលើបណ្ដាញសង្គម Facebook សម្រាប់ខួប3ឆ្នាំនៃអំពើឃាតកម្មលើលោកបណ្ឌិតកែមលីដែលត្រូវបានឃាតករបាញ់សម្លាប់កណ្ដាលទីក្រុងភ្នំពេញកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016មួយថ្ងៃបន្ទាប់មកសមត្ថកិច្ចបានចាប់ខ្លួនលោកស៊ូងនិពន្ធដោយចោទប្រកាន់ដោយលោកគង់រាយាដែរដោយសារតែលោកចូលរួមដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធលោកបណ្ឌិតកែមលីនិងចែកខិត្តប័ណ្ណអំពាវនាវកុំឲ្យសម្លាប់មនុស្សក្រៅប្រព័ន្ធច្បាប់នៅបរិវេណស្ថានីយ៍ប្រេងឥន្ធនៈកាល់តិចស្តុបបូកូដែលជាទីតាំងឃាតកម្មបណ្ឌិតកែមលីអង្គការសហប្រជាជាតិសហរដ្ឋអាមេរិកនិងអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិផ្សេងទៀតបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសជាបន្តបន្ទាប់ថាចំណាត់ការរបស់អាជ្ញាធរបែបនេះគឺកំពុងមានគោលដៅធ្វើទុកបុកម្នេញអ្នកដែលហ៊ានបញ្ចេញមតិនិងការជួបប្រជុំគ្នាដោយសន្តិវិធីពួកគេអំពាវនាវឲ្យរបបក្រុងភ្នំពេញដោះលែងយុវជនទាំងពីរនាក់និងបញ្ឈប់ការរឹតបន្តឹងសិទ្ធិសេរីភាពប្រជាពលរដ្ឋដូចនេះតទៅទៀតខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីសាលាដំបងរាជធានីភ្នំពេញក្រុងនឹងប្រកាសសាលក្រមលើសំណុំរឿងលោកឡាយវណ្ណៈអតីតអភិបាលខេត្តតាកែវនៅព្រឹកថ្ងៃទី22ខែសីហាឆ្នាំ2019នេះពាក់ព័ន្ធនឹងអំពើឃាតកម្មលើស្ត្រីឈ្មោះចៅសវឌ្ឍនាសារព័ត៌មានក្នុងស្រុកចុះផ្សាយថាសវនាការប្រកាសសាលក្រមលើរឿងឃាតកម្មពាក់ព័ន្ធនឹងស្នេហាត្រីកោណរបស់មន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចនេះនឹងដឹកនាំដោយប្រធានក្រុមប្រឹក្សាចៅក្រមជំនុំជម្រះគឺលោកហមមេងសែគម្រោងប្រកាសសាលក្រមលើកនេះក្រោយពីសវនាការសួរដេញដោលគ្រប់ភាគីពាក់ព័ន្ធក្នុងសំណុំរឿងចាប់សពគ្រប់និងបន្ទាប់ពីមានការប្រកាសលើកពេលប្រកាសសាលក្រមជាច្រើនលើកមកហើយចាប់តាំងពីខែមករាឆ្នាំ2019មករឿងរ៉ាវស្នេហាត្រីកោណរបស់មន្ត្រីជាន់ខ្ពស់បកប្រជាជនកម្ពុជារហូតកើតមានអំពើមនុស្សឃាតនេះបានកើតមានឡើងតាំងពីខែមករាឆ្នាំ2018មកកាលនោះសមត្ថកិច្ចសម្រេចឃាត់ខ្លួនមនុស្ស4នាក់ដោយ2នាក់គឺលោកឡាយវណ្ណៈនិងលោកឡាយណារិតចោទប្រកាន់ពីបទឃាតកម្មលើស្ត្រីឈ្មោះចៅសុវឌ្ឍនានិង2នាក់ទៀតគឺអ្នកបើកឡានរបស់លោកឡាយវណ្ណៈនិងអ្នកបម្រើជាបរិសម្នាក់របស់ស្ត្រីឈ្មោះចៅសុវឌ្ឍនាពីបទលាក់បាំងតម្រុយអំពើឃាតកម្មជនរងគ្រោះលោកអ្នកនាងជាទីមេត្រីចំណែកឯពលរដ្ឋប្រមាណ100នាក់រស់នៅតាមបណ្ដោយប្រឡាយជាយក្រុងភ្នំពេញនាំគ្នាលើកបដានៅមុខសាលារាជធានីភ្នំពេញស្នើសុំអភិបាលក្រុងលោកខួងស្រេងឲ្យពន្លឿនដំណោះស្រាយដោយអនុញ្ញាតឲ្យពួកគាត់រស់នៅទីតាំងដើមនិងចេញបានកម្មសិទ្ធិឲ្យពួកគាត់ការតវ៉ាជាថ្មីនេះដោយសារតែអាជ្ញាធរក្រុងភ្នំពេញនៅមិនទាន់ផ្ដល់ដំណោះស្រាយណាមួយជូនពួកគាត់នៅឡើយទេមន្ត្រីសង្គមស៊ីវិលសង្ឃឹមថាអាជ្ញាធរនឹងផ្ដល់គោលនយោបាយដោះស្រាយរឿងនេះតាមការស្នើសុំរបស់ប្រជាពលរដ្ឋដើម្បីបញ្ឈប់ការបណ្តេញពលរដ្ឋចេញពីទីក្រុងតទៅទៀតបាទលោកមួងណារ៉េតរាយការណ៍អំពីរឿងនេះពលរដ្ឋ35គ្រួសារដែលរស់នៅលើគម្រោងអភិវឌ្ឍប្រឡាយ03នៅក្នុងសង្កាត់ជើងឯកខណ្ឌដង្កោបន្តរកដំណោះស្រាយលើកទី17នៅឯសាលារាជធានីភ្នំពេញស្នើសុំឲ្យអាជ្ញាធរចេញបានកម្មសិទ្ធិកាន់កាប់ដីធ្លីនិងកាត់ជ្រឿលដីឲ្យពួកគាត់អភិវឌ្ឍនៅនឹងកន្លែងក៏ប៉ុន្តែអាជ្ញាធរច្រានចោលសំណើពួកគាត់អស់ជាច្រើនលើកមកហើយដំណើរសហគមន៍តតុកអ្នកស្រីប៉ៅស្រីម៉ៅឲ្យអាស៊ីសេរីដឹងថាសាលារាជធានីភ្នំពេញតម្រូវឲ្យពលរដ្ឋទៅដាក់លិខិតស្នាមនិងឯកសារស្នាក់នៅជាថ្មីនៅឯសាលាខណ្ឌដង្កោក្រោយពីឈររងចាំការឆ្លើយតបពីសាលាក្រុងអស់រយៈពេល1ព្រឹកនៅថ្ងៃទី21ខែសីហាអ្នកស្រីប៉ៅស្រីម៉ៅលើកឡើងថាពួកគាត់ដែលជាប្រជាពលរដ្ឋក្រីក្រស្នើដល់សាលាក្រុងភ្នំពេញជ្រៀលដីទំហំជាង 4000 ម៉ែត្រការ៉េនិងចេញបានកម្មសិទ្ធិដីធ្លីដើម្បីឲ្យពួកគាត់អភិវឌ្ឍដោយខ្លួនឯងអ្នកស្រីប៉ៅស្រីម៉ៅបញ្ជាក់ទៀតថាពួកគាត់មិនចង់ផ្លាស់ប្ដូរទីលំនៅទៅតំបន់ឆ្ងាយពីទីក្រុងដោយករណីបរិយាកាឡាទេព្រោះថាទីតាំងរស់នៅសពថ្ងៃពួកគាត់អាចប្រកបរបរចិញ្ចឹមជីវិតបានស្រួលហើយកូនចៅក៏មានឱកាសទៅសាលារៀនដែរតំណាងពលរដ្ឋរូបនេះអះអាងថាពួកគាត់រស់នៅតាមបណ្ដោយប្រឡាយនេះចាប់តាំងតែពីទសវត្សរ៍ឆ្នាំ80មកម្លេះខ្ញុំចង់សំណូមពរថាគាត់ខ្ជិលដីថាបន្លាយនឹងប៉ះស្គាល់បន្លាយ03អញ្ចឹងណាពីប្រជាពលរដ្ឋខ្ញុំនៅនឹងបន្លាយនឹងឲ្យមក
នៅមកជួរដូចថាពួកខ្ញុំត្រូវការយក10ម៉ែត្រដែរតាមម៉ាគឺបន្លាយគឺទៅខោបានបើសិនចេញពីកន្លែងហ្នឹងទៅវាអត់មានកន្លែងណាល្អជាងកន្លែងហ្នឹងព្រោះកន្លែងហ្នឹងរកត្រីហើយអ្នកធ្វើសំណង់រោងចក្រទាំងហើយកូនចៅរៀនសុទ្ធនៅនឹងទីទឹកនៅចិត្តនឹងដែរជាផលប៉ះពាល់ច្រើនបើសិនគាត់រុញទៅជ្រាក់ឆ្ងាយឧទាហរណ៍ថាទៅភ្នំប្រសិទ្ធហើយទៅដងទៅអីហ្នឹងពួកខ្ញុំអត់មានកន្លែងច្បាស់លាស់ពិបាករកស៊ីដែរហើយកូនចៅរៀនក៏ពិបាកដែរទីទឹកក៏ឆ្ងាយហើយចាចំណុចហ្នឹងហើយបានពួកខ្ញុំជ្រើសរើសគម្រោងអភិវឌ្ឍនឹងកន្លែងហ្នឹងជំវិញដំណោះស្រាយរឿងនេះអាស៊ីសេរីមិនអាចសុំការបកស្រាយពីអភិបាលខណ្ឌដង្កោលោកនុតពុទ្ធតារានៅថ្ងៃទី21ខែសីហាបានទេដោយលោកប្រាប់ថាជាប់រវល់ប្រជុំកាលពីខែឧសភាកន្លងទៅក្រសួងដែនដីចេញសេចក្តីជូនដំណឹងមួយថាក្រសួងមិនអាចចេញបានកម្មសិទ្ធិដីធ្លីដល់ប្រជាពលរដ្ឋដែលរស់នៅលើប្រឡាយ03នេះបានទេដោយសារតែគម្រោងប្រឡាយនេះសម្រាប់រំដោះទឹកប្រើប្រាស់ទាំងរដូវប្រាំងនិងរដូវវស្សានិងជាគម្រោងអភិវឌ្ឍនាពេលអនាគតនៅក្នុងតំបន់អ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតលើកឡើងថាអាជ្ញាធរគួរតែផ្ដល់ដំណោះស្រាយដល់ប្រជាពលរដ្ឋនៅក្នុងសហគមន៍តតុកឲ្យពួកគាត់រស់នៅទីតាំងចាស់ដូចទៅនឹងដំណោះស្រាយដែលអាជ្ញាធរបានផ្ដល់ឲ្យប្រជាពលរដ្ឋរស់នៅតាមបណ្ដោយប្រឡាយស្ទឹងមានជ័យកន្លងមកដែរមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សនឹងបញ្ហាដីធ្លីរូបនេះយល់ថាប្រសិនបើអាជ្ញាធរដាក់ចេញជាដំណោះស្រាយបែបនេះបានចំពោះសហគមន៍តតុកការបណ្ដេញចេញប្រជាពលរដ្ឋពីលំនៅឋានក៏នឹងមិនមាននោះដែរជាពលរដ្ឋដែលរស់នៅទីក្រុងភ្នំពេញនេះគាត់មិនចង់ចេញឆ្ងាយពីកន្លែងដែលគាត់ធ្លាប់បានរស់នៅទេកន្លែងណាក៏ដូចកន្លែងណាអញ្ចឹងដែរអញ្ចឹងជាដំណោះស្រាយដែលសមរម្យគឺសាលារាជធានីភ្នំពេញធ្លាប់មានបទពិសោធន៍រួចហើយគួរតែធ្វើយ៉ាងណាដើម្បីឲ្យគាត់បានរស់នៅកន្លែងតាមវិញឬមួយក៏នៅចិត្តហ្នឹងកុំឲ្យទៅឆ្ងាយដូចជាខាងសហគមន៍មួយចំនួនដែលគាត់ទៅឆ្ងាយហ្នឹងយើងឃើញហើយឃើញថាអត់ចប់ទេរឿងហ្នឹងគឺនៅគាត់នៅតែបន្តមកតវ៉ាដល់តែលោកវ៉ាន់សុផាតសង្ឃឹមថាសាលារាជធានីភ្នំពេញនិងក្រសួងដែនដីនឹងរួមគ្នាខិតខំដោះស្រាយបញ្ហានេះដោយសន្តិវិធីសមធម៌និងតម្លាភាពដើម្បីផ្ដល់ភាពសុខដុមរមនាដល់ប្រជាពលរដ្ឋដែលរស់នៅក្នុងសហគមន៍ក្រីក្រមួយនេះខ្ញុំបាទមួងណារ៉េតអាស៊ីសេរីពីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីព្រះរាជអាជ្ញាអមសាលាដំបងខេត្តមណ្ឌលគិរីសម្រាប់ដោះលែងមន្ត្រីជាន់ខ្ពស់ក្រសួងកសិកម្មម្នាក់មកវិញក្រោយពីសាកសួរពេញមួយព្រឹកនៅថ្ងៃទី21សីហាពាក់ព័ន្ធនឹងសំណុំរឿងភាពមិនប្រក្រតីនៃការផ្ដាល់ដីសម្បត្តិសេដ្ឋកិច្ចអ្នកនាំពាក្យតុលាការខេត្តនេះអះអាងថាព្រះរាជអាជ្ញានឹងកោះហៅអ្នកជាប់ពាក់ព័ន្ធផ្សេងទៀតដើម្បីមកសាកសួរលោកមានរដ្ឋរាយការណ៍អំពីរឿងនេះអ្នកនាំពាក្យសាលាដំបងខេត្តមណ្ឌលគិរីលោកមាសប្រុសឲ្យដឹងនៅថ្ងៃទី21សីហាថាព្រះអាជ្ញានៅមិនទាន់សម្រេចបែបណានៅឡើយទេចំពោះករណីលោកឡាវរស្មីអនុរដ្ឋលេខាធិការក្រសួងកសិកម្មដែលគ្រាន់តែធ្វើការសាកសួរធ្វើកំណត់ហេតុព្រោះសំណុំរឿងមួយនេះអាចមានជាប់ពាក់ព័ន្ធមនុស្សជាច្រើនទៀតលោកមិនបញ្ជាក់លម្អិតថានឹងកោះហៅនរណាទៀតនោះទេក៏ប៉ុន្តែលោកសង្កត់ធ្ងន់ថាប៉ះសិនបើរកឃើញមានភាពមិនប្រក្រតីនោះក្រុមហ៊ុននិងអ្នកពាក់ព័ន្ធនឹងត្រូវប្រឈមនៅចំពោះមុខច្បាប់ព្រះញ្ញាអត់សញ្ញាទេគ្រាន់តែសួរធ្វើកំណត់ហេតុទេណាបងព្រោះសំណុំរឿងហ្នឹងមិនមែនតែគាត់ម្នាក់ទេច្រើនអញ្ចឹងហៅចូលតទៀតទៅណាយកចំផាយម្ដងមួយអស់បានសម្រេចក្នុងសំណុំរឿងហ្នឹងមួយបើសិនជារកឃើញប្រកបដោយជាប់ក្រុមហ៊ុនដែលគ្មានអាជ្ញាប័ណ្ណហើយដែលគាត់ទៅធ្វើក្រុមហ៊ុនហ្នឹងគឺមានបញ្ហាប្រឈមហើយបាទអាស៊ីសេរីបានព្យាយាមតាក់ទងព្រះអាជ្ញាខេត្តមណ្ឌលគិរីលោកហៀងសុភ័ក្រដើម្បីសុំការឆ្លើយបំភ្លឺលើរឿងនេះក៏ប៉ុន្តែទូរស័ព្ទលោកមិនអាចតាក់ទងបាននៅថ្ងៃទី21សីហាចំណែកឯលោកម៉នវ៉ាន់ដាអ្នកនាំពាក្យអัยការអមសាលាដំបងខេត្តមណ្ឌលគិរីបដិសេធមិនធ្វើការអត្ថាធិប្បាយលើករណីនេះទេដោយលោកថាទូរស័ព្ទស្ដាប់មិនឮនិងឈប់ទទួលទូរស័ព្ទរាប់មិនបានទេបងរាប់មិនបានបងជាលឺដាច់បងលោកបាត់កាលពីថ្ងៃទី5សីហាលោកហៀងសុភ័ក្រតំណាងអัยការអមសាលាដំបងខេត្តនេះបានកោះហៅអនុរដ្ឋលេខាធិការក្រសួងកសិកម្មលោកឡាវរស្មីពាក់ព័ន្ធនឹងការអនុញ្ញាតផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចឲ្យក្រុមហ៊ុន Pacific Grand Joint Stock ដែលមានទំហំជិត 8,000 ហិកតាមន្ត្រីជាន់ខ្ពស់សមាគមអាត6លោកប៉ែនវណ្ណាចាត់ទុកដីកាកោះហៅនេះថាជាតម្រុយថ្មីមួយទាមទារឲ្យអัยការត្រូវតែបើកការស៊ើបអង្កេតឲ្យបានហ្មត់ចត់ព្រោះលោកថារឿងនេះជាបទល្មើសឧក្រិដ្ឋធ្ងន់ធ្ងរលោកប៉ែនវណ្ណាថាភាពមិនប្រក្រតីនៃការផ្ដោតដីសម្បត្តិសេដ្ឋកិច្ចដល់ទៅរាប់ពាន់ហិកតានោះអាចធ្វើទៅបានលុះត្រាតែមានការសំគំនិតជាប្រព័ន្ធរវាងក្រុមហ៊ុននិងអាជ្ញាធរពាក់ព័ន្ធនាំគ្នាប្រព្រឹត្តអំពើពុករលួយពី
បើយើងនិយាយអំពើពុករលួយហ្នឹងវាអាចកើតឡើងបានលុះត្រាតែសំគំនិតជាច្រើនបើរឿងបឋមដូចជាសម្បត្តិដីរាប់ម៉ឺនហិកតាអញ្ចឹងវានឹងคลายទៅជាសឡកពឹសបើយើងនិយាយណាពុករលួយណាអ្វីដែលសំខាន់ហ្នឹងគឺរឿងពិតយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋទូទាំងប្រទេសដែលត្រូវបានទៅទទួលទៅនៅពេលអនាគតខ្លីខាងមុខហ្នឹងហើយការហ្នឹងលោកត្រូវតែធ្វើការស៊ើបកើបានហ្មត់ចត់ពីព្រោះរឿងហ្នឹងនិយាយបរិក្រាស់ធ្ងន់ធ្ងរសហគមន៍ជនជាតិដើមភាគតិចរស់នៅឃុំរយស្រុកកោះញែកលោកព្រំណតក៏សម្គាល់ថាការផ្ដោតដីសម្បត្តិសេដ្ឋកិច្ចគឺជាដើមចមដែលនាំឲ្យបាត់បង់ដើមឈើធំៗនៅក្នុងព្រៃសហគមន៍ព្រៃដំណំនិងព្រៃអភិរក្សដែលជនជាតិដើមភាគតិចអាស្រ័យផលបែបប្រពៃណីលោកថាក្រុមហ៊ុនស្ទើរតែទាំងអស់មិនបានផ្ដល់ផលប្រយោជន៍ដល់ពលរដ្ឋមូលដ្ឋាននោះទេគឺឃើញតែធ្វើអាជីវកម្មឈើនិងបើកការដ្ឋានអាឈើបំផ្លាញធនធានធម្មជាតិនៅក្នុងតំបន់ដែលពួកគេរស់នៅអស់ស្ទើរតែទាំងស្រុងក្រុមហ៊ុនទុនធានធម្មជាតិហ្នឹងខ្លះទៅបាត់បង់ប្រៃឈើខ្លាំងសំខាន់ឈើមកខាងយើងនេះខ្លាំងឈើទៅយកដើម្បីវិឈើឈើអស់សិនបានចាប់ដើមដីក៏គាត់ទៅខ្លាច់បងតញ្ញាណរបស់គាត់នឹងដូចពីព្រៃតំណរបស់គាត់ព្រៃអរិយនេតាចៃឈើធំអីក៏អស់ដែរនៅសល់តិចតួចទេយ៉ាងណាក៏ដោយសកម្មជនបរិស្ថានលោកហេងស្រស់សង្ឃឹមថាតុលាការនឹងពន្លឿនវែកមុខរកក្រុមអ ក្រិតជននិងអាជ្ញាធរខិលខូចមកដន្ទាទោសតាមផ្លូវច្បាប់លោកថាក្រសួងកសិកម្មបានជីសេះលែងដៃបណ្ដេតបណ្ដោយឲ្យក្រុមហ៊ុនកាប់បំផ្លាញព្រៃឈើខុសច្បាប់អស់រយៈពេលជាច្រើនឆ្នាំមកហើយដើមចមនៃការបាត់បង់ព្រៃឈើហ្នឹងគឺដោយសារតែមានការសញ្ញេចេញពីអស់លោកថ្នាក់ខាងលើហ្នឹងហើយបានមានការកាប់បំផ្លាញព្រៃឈើនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺក្រុមហ៊ុនទាំងអស់ហ្នឹងគ្មានក្រុមហ៊ុនណាមួយស្របច្បាប់ទេអនុវត្តច្បាប់បានត្រឹមត្រូវទេអាក្រុមហ៊ុនបិណ្ឌភឹក1បិណ្ឌភឹក2នៅលំផាត់ហ្នឹងក៏ទៅទេទៀតគេឃើញតាមអីទេប្រហែលឆ្នាំហើយសិតតែកាត់ព្រៃឈើនៅខាងក្រោយប្រដឹកឡើងក្រែងក្រុមអង្គការសង្គមស៊ីវិលនិងសកម្មជនបរិស្ថានសង្កេតឃើញថារដ្ឋាភិបាលហាមមិនអោយផ្ដោតដីសម្បត្តិសេដ្ឋកិច្ចវិនិយោគនៅក្នុងតំបន់ព្រៃស្រោងក៏ប៉ុន្តែតាមការអនុវត្តជាក់ស្ដែងវិញគឺពុំដូច្នោះនោះទេក្រសួងកសិកម្មជាអ្នកផ្ដួចផ្ដើមនាំឲ្យបាត់បង់ធនធានធម្មជាតិធំធេងរំលោភសិទ្ធិជនជាតិដើមភាគតិចនិងកើតមានចំនួនដីធ្លីកន្លងទៅសហគមន៍ជនជាតិដើមភាគតិចស្ទើរគ្រប់តំបន់បានស្រែកតវ៉ានិងទាមទាររកយុត្តិធម៌ក្រោយពីក្រុមហ៊ុនរំលោភដីធ្លីនិងកាប់ឈើនៅក្នុងតំបន់ដែលពួកគេរស់នៅជាដើមខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីនៅខេត្តប្រសេអនុវិញនគរបាលខេត្តប្រសេអនុតាមចាប់ខ្លួនជនជាតិចិន3នាក់ដែលជាប់សង្ស័យពីបទបាញ់បរិសម្នាក់ដែលជាជនជាតិចិនដូចគ្នាឲ្យរងរបួសធ្ងន់ការបាញ់បោះនេះកើតឡើងនៅកាស៊ីណូមួយកន្លែងឈ្មោះថាទ្រព្យសម្បត្តិកាលពីរំលងអាធ្រាត្រឈានចូលថ្ងៃទី19សីហាឆ្នាំ2019នៅសង្កាត់លេខ4ក្រុងព្រះសីហនុខេត្តព្រះសីហនុស្នងការនគរបាលខេត្តព្រះសីហនុលោកជួននរិនបានឲ្យអាស៊ីសេរីដឹងថាជនជាតិចិនម្នាក់មានចំនួនជាមួយសន្តិសុខខ្មែរម្នាក់នៅខាងក្រៅកាស៊ីណូនោះបន្ទាប់មកគ្នារបស់គាត់ម្នាក់ក្នុងចំណោម3នាក់បានដកកំភ្លើងខ្លីមិនស្គាល់ម៉ាកមួយដើមហើយបានបាញ់ជាច្រើនគ្រាប់ពីមុខកាស៊ីណូនោះប៉ុន្តែគ្រាប់កំភ្លើងបានរត់ទៅត្រូវជនជាតិចិនម្នាក់ហើយបានរងរបួសត្រូវចំពោះបន្ទាប់មកជនល្មើសទាំង3បានរត់គេចខ្លួនរត់បាទពេលព្រាមបានយើងទទួលព័ត៌មានបានកម្លាំងយើងចុះទៅធ្វើអន្តរាគមន៍ប៉ុន្តែមុខជាបានរត់គេចខ្លួនដែរអ្នកសម្របសម្រួលអង្គការអាត60ប្រចាំខេត្តព្រះសីហនុអ្នកស្រីជាបសុធារីសង្កេតឃើញថាការប្រើប្រាស់អាវុធពីសំណាក់ជនជាតិចិន2ដងមកហើយកាលពីពេលថ្មីនេះដោយមានការបាញ់ជនជាតិចិនម្នាក់ហើយបានច្រានទម្លាក់ពីលើរថយន្តហើយថ្មីនេះមានករណីមួយទៀតមានការបាញ់សម្លាប់ស្ត្រីជនជាតិចិនម្នាក់ធ្វើការនៅកាស៊ីណូមួយកន្លែងក្នុងខេត្តព្រះសីហនុនេះដែរស្ថានភាពសន្តិសុខស្ដាប់មកនៅខេត្តព្រះសីហនុពិតមែនតែរាល់ថ្ងៃនេះវាបើយើងប្រៀបធៀបទៅកាលពីមុនមកហ្នឹងវារៀងដូចថាវារៀងមានករណីខ្លាំងដែលខេត្តយើងមិនធ្លាប់កើតមានហ្នឹងវាមានចង់និយាយអញ្ចឹងវាធ្វើឲ្យយើងមានការឆ្អែតដែរប៉ុន្តែវាមិនអាក្រក់រហូតទៅដល់ធ្វើឲ្យប្រជាពលរដ្ឋក្នុងខេត្តព្រះសីហនុភ័យខ្លាចមិនហ៊ានធ្វើដំណើរចេញពីផ្ទះនៅពេលយប់អីវាអត់មានទេប៉ុន្តែគ្រាន់តែថាវារៀងថ្ងៃតិចចំណែកឯនៅខេត្តកំពតវិញសមត្ថកិច្ចបានឃាត់ខ្លួនជនជាតិចិន9នាក់កាលពីថ្ងៃទី19សីហាបន្ទាប់ពីបានរកឃើញថាអ្នកទាំងនោះមានការជាប់ពាក់ព័ន្ធរកស៊ីផ្លូវភេទនៅផ្ទះសំណាក់មួយកន្លែងក្នុងសង្កាត់ក្រាំងអំពិលក្រុងកំពតអ្នកសម្របសម្រួលអង្គការអាត60ប្រចាំខេត្តកំពតលោកយុនផលីប្រាប់អាស៊ីសេរីកាលពីថ្ងៃពុធទី21សីហាថាការិយាល័យជួញដូរ
បានបញ្ជូនជនជាតិចិនទាំង9នាក់នេះមកកាន់តុលាការខេត្តកាលពីរសៀលថ្ងៃទី20សីហាដើម្បីសាកសួរហើយជនជាតិចិនទាំងនោះត្រូវបានបញ្ជូនទៅឃុំខ្លួននៅស្នងការដ្ឋាននគរបាលខេត្តបន្តទៀតនៅរសៀលថ្ងៃដដែលនោះលោកអ្នកនាងជាទីមេត្រីសមត្ថកិច្ចខេត្តសៀមរាបចាប់ខ្លួនជនជាតិអង់គ្លេសម្នាក់ដែលស្នាក់នៅប្រទេសកម្ពុជាផុតទិដ្ឋាការឬផុតវីសាជាងកន្លះឆ្នាំគេហទំព័រអគ្គស្នងការនគរបាលជាតិចុះផ្សាយថាសមត្ថកិច្ចកំពុងត្រៀមបណ្តេញជនជាតិអង់គ្លេម្នាក់នោះចេញពីប្រទេសកម្ពុជាជនជាតិអង់គ្លេនោះឈ្មោះផាសាន់ថូម៉ាស់ភេទប្រុសអាយុ64ឆ្នាំជនជាតិអង់គ្លេរូបនេះបានផុតទិដ្ឋាការស្នាក់នៅប្រទេសកម្ពុជាតាំងពីថ្ងៃទី21ខែធ្នូឆ្នាំ2018តែបន្តស្នាក់នៅក្នុងបន្ទប់ជួលមួយកន្លែងស្ថិតនៅភូមិគ្រោះសង្កាត់ថ្វាយដង្គមក្រុងសៀមរាបគេហទំព័រអគ្គស្នងការនគរបាលជាតិបន្តថាជនបរទេសរូបនេះមានជំងឺលើសឈាមគឺស្លាប់មួយជំហានខ្លួនដូច្នេះសមត្ថកិច្ចមិនអាចសាកសួរព័ត៌មានលម្អិតបានទេបច្ចុប្បន្នជនជាតិអង់គ្លេសរូបនេះត្រូវបានសមត្ថកិច្ចបញ្ជូនទៅស្នាក់ការត្រៀមបណ្តេញចេញនៅខេត្តសៀមរាបហើយដើម្បីបន្តនីតិវិធីបណ្តេញចេញពីប្រទេសកម្ពុជារបាយការណ៍របស់ក្រសួងមហាផ្ទៃឲ្យដឹងថារយៈពេល4ឆ្នាំគឺចាប់ពីឆ្នាំ2014រហូតដល់ខែសីហាឆ្នាំ2018ជនបរទេសជាង 15,000 នាក់មាន91សញ្ជាតិត្រូវបានបណ្តេញចេញពីប្រទេសកម្ពុជាក្នុងនោះជនជាតិវៀតណាមត្រូវបានបញ្ជូនចេញច្រើនជាងគេគឺជាង 10,000 នាក់ភាគច្រើនគ្មានទិដ្ឋាការស្នាក់នៅនិងគ្មានបានការងារលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទវ៉ែនសុមេតពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារផ្សេងទៀតនាពេលបន្តិចទៀតនេះលោកអ្នកនាងស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសន៍និងសេចក្តីរាយការណ៍ពិស្ដារស្ដីអំពីបទសម្ភាសន៍ជាមួយឯកការទូតផុតអាណត្តិរបស់សហភាពអឺរ៉ុបជុំវិញនីតិវិធីដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA ការប្រើគ្រឿងអេឡិចត្រូនិកច្រើនហួសហេតុពេកបណ្ដាលឲ្យប៉ះពាល់ផ្លូវកាយនិងផ្លូវចិត្តដល់មនុស្សគ្រប់វ័យហើយនៅចុងកម្មវិធីលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅបទសម្ភាសន៍លោកអ្នកនាងជាទីមេត្រីឯកការទូតផុតអាណត្តិរបស់សហភាពអឺរ៉ុបប្រចាំកម្ពុជាលោក George Edgar បញ្ជាក់ថាមូលហេតុដែលនាំឲ្យមានការដាក់ចេញនូវនីតិវិធីដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជានេះគឺដោយសារសហភាពអឺរ៉ុបមានកង្វល់នានាជុំវិញកម្ពុជាថាมันអាចបំពេញតាមលក្ខខណ្ឌនៃប្រព័ន្ធ EBA នេះជាពិសេសបញ្ហាសិទ្ធិនយោបាយដោយសារតែមានការរំលែកគណៈបកប្រឆាំងនិងបញ្ហាដទៃទៀតបាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍ភាគបញ្ចប់រវាងលោកមានរិទ្ធនៃវិទ្យុអាស៊ីសេរីនិងលោកជាចអេតកាជុំវិញបញ្ហាប្រឈមនានាដែលប៉ះពាល់ដល់ទំនាក់ទំនងរវាងសហភាពអឺរ៉ុបនិងកម្ពុជាក្រោយសហភាពអឺរ៉ុបដាក់ចេញនូវនីតិវិធីដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាបាទខ្ញុំក៏ចង់សាកសួរលោកដែរជុំវិញជំហរផ្លូវការរបស់សហភាពអឺរ៉ុបទៅលើព្រឹត្តិការណ៍បោះឆ្នោតคล้ายៗនៅកម្ពុជាដោយដែលលោកបានជ្រាបរួចទៅហើយដោយប្រៀបធៀបទៅនឹងការបោះឆ្នោតคล้ายៗនៅតាមបណ្ដាប្រទេសដទៃទៀតនៅលើពិភពលោកនោះដូចជានៅប្រទេសវេណេស៊ុយឡាអីជាដើមនោះយើងឃើញថាអ្វីដែលសហភាពអឺរ៉ុបបានឆ្លើយតបនោះគឺហាក់បីដូចជាមានភាពខុសប្លែកគ្នាទៅនឹងអ្វីដែលខ្លួនបានឆ្លើយតបចំពោះបញ្ហានៅកម្ពុជាបាត់ភាពខុសប្លែកគ្នានឹងគឺនៅត្រង់ថានៅកម្ពុជាសហភាពអឺរ៉ុបនឹងពុំបានដាក់ចេញនៅច្បាប់រដ្ឋបិទទិដ្ឋាការឬក៏បង្កកទ្រព្យសម្បត្តិណាមួយដើម្បីដាក់ទណ្ឌកម្មជាក់លាក់នោះទេចំពោះក្រុមមន្ត្រីគណៈបកកណ្ដាលអំណាចដែលបានរៀបចំព្រឹត្តិការណ៍បោះឆ្នោតคล้ายៗខ្ញុំចង់ដឹងថាហេតុអ្វីបានជាសហភាពអឺរ៉ុបនឹងធ្វើការឆ្លើយតបមានភាពខុសប្លែកគ្នាដូចនេះជាពិសេសនោះគឺពាក់ព័ន្ធនឹងចំហទាមទារឲ្យមានការបោះឆ្នោតឡើងវិញនោះបាទ We deal with every situation on its own merits and I really don't want to compare the situation in Cambodia to the situation បាទយើងឆ្លើយតបទៅនឹងស្ថានភាពនីមួយៗផ្អែកតាមស្ថានភាពនៃបញ្ហានៅក្នុងប្រទេសនីមួយៗខ្ញុំពិតជាពុំចង់ធ្វើការប្រៀបធៀបស្ថានភាពនៅក្នុងប្រទេសកម្ពុជាទៅនឹងស្ថានភាពនៅឯប្រទេសដទៃទៀតនោះទេជាពិសេសប្រទេសនៅក្នុងតំបន់ដទៃទៀតដែលខ្ញុំពុំមានជំនាញច្បាស់លាស់នោះ
ជាថ្មីម្ដងទៀតមូលហេតុដែលនាំឲ្យមានការដាក់ចេញនៅនីតិវិធីដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជានោះគឺដោយសារតែមានកង្វល់មួយចំនួនពាក់ព័ន្ធទៅនឹងការមិនអាចបំពេញបានតាមលក្ខខណ្ឌនៃប្រព័ន្ធ EBA នេះកង្វល់ទាំងនោះមួយចំនួនវាពាក់ព័ន្ធទៅនឹងបញ្ហាសិទ្ធិនយោបាយដោយសារតែមានការរំលាយគណបកប្រឆាំងនិងបញ្ហាដទៃទៀតខ្ញុំគិតថាយើងពិនិត្យមើលលើបញ្ហាអស់ទាំងនេះផ្អែកតាមស្ថានភាពជាក់ស្ដែងរបស់វានីមួយៗតែតម្លៃពីគ្នាក៏ប៉ុន្តែខ្ញុំមិនគិតថាវាជារឿងចាំបាច់នៅក្នុងការទៅប្រៀបធៀបជាមួយនឹងស្ថានភាពនៅក្នុងប្រទេសដទៃទៀតនោះទេដែលចំហរបស់សហភាពអឺរ៉ុបមានភាពខុសប្លែកពីគ្នាហើយមានស្ថានភាពខុសគ្នានោះដែរបាទ The EU's position, the EU's relationship may be different, and where the precise circumstances may be different. បាទក៏ប៉ុន្តែតើលោកមិនគិតទេថាដោយសារតែសហភាពអឺរ៉ុបធ្វើយ៉ាងដូចនេះប្រទេសដទៃទៀតនៅក្នុងតំបន់អាស៊ីនោះអាចនឹងដើរតាមលំនាំដ៏អាក្រក់របស់កម្ពុជារួចហើយនាំគ្នាទៅរៀបចំការបោះឆ្នោតបែបคล้ายៗដោយសារតែក្រុមមេដឹកនាំនៃប្រទេសអស់ទាំងនោះគិតថានឹងមិនមានការដាក់ទណ្ឌកម្មធ្ងន់ធ្ងរឬក៏ខ្លាំងក្លាប្រឆាំងនឹងពួកគេនោះទេពីសំណាក់សហភាពអឺរ៉ុបនោះបាទ As I say, we look at each country and each situation on its own merits, and បាទដោយដែលខ្ញុំបាននិយាយហើយអញ្ចឹងយើងពិនិត្យមើលទៅលើប្រទេសនីមួយៗនិងស្ថានភាពនីមួយៗផ្អែកតាមរឿងរ៉ាវជាក់ស្ដែងរបស់វារៀងៗខ្លួននៅពេលដែលយើងមានកង្វល់ស្រដៀងគ្នាចំពោះបញ្ហានៅប្រទេសដទៃនោះយើងនឹងស្វែងរកដំណោះស្រាយតាមរយៈកិច្ចពិភាក្សានិងការពិគ្រោះយោបល់ជាមួយនឹងរដ្ឋាភិបាលឬមួយក៏នៅក្នុងករណីខ្លះទៀតតាមរយៈការចាត់វិធានការផ្សេងៗតាមការចាំបាច់ក៏ប៉ុន្តែដូចខ្ញុំបាននិយាយរួចហើយអញ្ចឹងវាមិនជួយច្រើននោះទេក្នុងការព្យាយាមធ្វើការប្រៀបធៀបស្ថានភាពនេះទៅនឹងប្រទេសដទៃទៀតនោះបាទ But as I say, I don't think it's really it's not helpful to try and draw comparisons between situations which may be different in important ways. បាទសំណួរចុងក្រោយរបស់ខ្ញុំតើលោកមានពាក្យពេចន៍ឬក៏សារអ្វីចង់ផ្ដាំផ្ញើដល់ប្រជាពលរដ្ឋខ្មែរនិងអ្នកនយោបាយខ្មែរនោះដែរទេបាទ What I would say is, for me, this is my second time in Cambodia. I worked here almost 20 years ago as the British ambassador, and it's been a great a pleasure for me to come back. អ្វីដែលខ្ញុំចង់និយាយនោះគឺថាសម្រាប់ខ្ញុំនេះគឺជាលើកទី2ហើយដែលខ្ញុំមកបំពេញការងារនៅកម្ពុជាកាលពីជិត20ឆ្នាំមុនខ្ញុំបានបំពេញការងារនៅទីនេះធ្វើជាឯកអគ្គរដ្ឋទូតអង់គ្លេសវាជាក្តីសោមនស្សរីករាយសម្រាប់ខ្ញុំដែលបានមកធ្វើការនៅទីនេះម្ដងទៀតហើយដែលបានឃើញអ្វីដែលបានវិវត្តវិជ្ជមាននៅទីនេះជាពិសេសនោះគឺខ្ញុំចង់សម្ដៅទៅលើការអភិវឌ្ឍផ្នែកសេដ្ឋកិច្ចនិងសង្គមមានភាពខុសប្លែកគ្នាខ្លាំងការអភិវឌ្ឍផ្នែកសេដ្ឋកិច្ចនោះគឺពិតជាអាចជួយដល់កម្រិតនៃការកាត់បន្ថយភាពក្រីក្រនិងកាត់បន្ថយនៅផលប៉ះពាល់ដោយសារតែភាពក្រីក្រហេតុការណ៍នេះបានជួយជំរុញឲ្យមានលទ្ធភាពទទួលបានការអប់រំនិងលទ្ធភាពទទួលបានសេវាថែទាំសុខភាពទូលំទូលាយជាងមុនក៏ប៉ុន្តែនៅមានរឿងរ៉ាវត្រូវធ្វើច្រើនទៀតនៅក្នុងវិស័យដទៃទៀតខ្ញុំសង្ឃឹមថាកម្ពុជានឹងបន្តទទួលបាននូវការអភិវឌ្ឍមួយដែលអាចទៅដល់មនុស្សគ្រប់គ្នាជាពិសេសក្រុមប្រជាពលរដ្ឋក្រីក្រនិងអ្នកដែលងាយទទួលការរងគ្រោះនោះបាទ បាទសូមអរគុណលោកឯកអគ្គរដ្ឋទូត George Edgar ដែលបានចំណាយពេលវេលាផ្ដល់បទសម្ភាសន៍មួយនេះជាមួយអាស៊ីសេរីបាទ Thank you very much បាទអរគុណដូចគ្នាបាទនីតិសុខភាពលោកនាងជាទីមេត្រីការស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រជាច្រើនបង្ហាញថាការចំណាយពេលវេលាប្រើប្រាស់ឧបករណ៍អេឡិចត្រូនិកច្រើនហួសហេតុបណ្ដាលឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សុខភាពផ្លូវកាយនិងផ្លូវចិត្តផលប៉ះពាល់ដល់មនុស្សគ្រប់វ័យទាំងនោះរួមមានការគេងមិនលក់អស់កម្លាំងខ្លាំងមួម៉ៅភាពតានតឹងក្នុងចិត្តនិងការធ្លាក់ទឹកចិត្តជាដើមតើភាពជឿនលឿននៃបច្ចេកវិទ្យាជាបច្ច័យល្អសម្រាប់យើងគ្រប់គ្នាដែរឬទេនៅក្នុងនីតិសុខភាពប្រចាំសប្តាហ៍នេះអ្នកស្រីម៉ៅសុធីនីរាយការណ៍ពីស្ដារជុំវិញរឿងនេះដូចតទៅ
សម័យបច្ចេកវិទ្យាជឿនលឿនបានផ្លាស់ប្ដូរគំនិតនិងជីវិតរបស់យើងម្នាក់ៗមិនថាយុវវ័យឬក៏មនុស្សចាស់ទេភាគច្រើនជាទីបំផុតតែងតែមានទូរស័ព្ទដៃទំនើប smartphone ប្រើប្រាស់គ្រប់គ្នាសូម្បីតែក្មេងអាយុ2ឬក៏3ឆ្នាំក៏មាន iPad ប្រើផងដែរក៏ប៉ុន្តែអ្នកជំនាញជាច្រើនអះអាងថាឧបករណ៍អេឡិចត្រូនិកទំនើបទាំងនោះបើសិនបើយកពេលវេលាប្រើប្រាស់វាត្រឹមត្រូវនឹងសមរម្យគឺពិតជាផ្ដល់ផលប្រយោជន៍ច្រើនដូចជាអាចតាក់ទងបានភ្លាមទោះបីជារស់នៅឆ្ងាយពីគ្នាមានកាមេរ៉ាសម្រាប់ថតរូបអាចសិក្សាស្រាវជ្រាវអត្ថបទនានានិងទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍ជាដើមព្រោះថាអ្វីៗគ្រប់បែបយ៉ាងត្រូវបានគេផ្សព្វផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតទាំងអស់ចានៅទន្ទឹមនេះអ្នកជំនាញក៏បានព្រមានផងដែរអំពីផលវិបាកនានាដល់សុខភាពផ្លូវកាយនិងផ្លូវចិត្តបណ្ដាលមកពីការប្រើប្រាស់វាច្រើនហួសហេតុពេកจากការស្រាវជ្រាវវិទ្យាសាស្ត្រជាច្រើនដូចជានៅសហរដ្ឋអាមេរិកស៊ុយអែតនិងប្រទេសអូស្ត្រាលីជាដើមបានបង្ហាញលទ្ធផលដូចគ្នាថាអ្នកដែលប្រើប្រាស់គ្រឿងអេឡិចត្រូនិកច្រើនហួសហេតុទាំងនោះគឺដោយសារតែពួកគេញៀនខ្លាំងនឹងការមើល Facebook YouTube ការផ្ញើសារតាម Messenger ហើយនឹងការប្រើប្រាស់កម្មវិធីបណ្ដាញសង្គមផ្សេងៗដូចជា Instagram ជាដើមការញៀនខ្លាំងនៃការប្រើប្រាស់ទូរស័ព្ទដៃឬក៏ឧបករណ៍អេឡិចត្រូនិករបស់ពួកគេនេះហើយដែលជាមូលហេតុនាំឲ្យពួកគេនៅយប់អាធ្រាត្រជាហេតុនាំឲ្យរំខានដល់ដំណេកមានភាពតានតឹងក្នុងចិត្តខឹងមួម៉ៅច្រើនការធ្លាក់ទឹកចិត្តនិងជួបបញ្ហាលំបាកក្នុងការផ្ចង់អារម្មណ៍ជាដើមតាមបន្ថែមទៅនឹងការរកឃើញនេះអ្នកស្រាវជ្រាវកម្មវិធីសុខភាពសាធារណៈនៃសមាគមគាំទ្រសុខភាពខ្មែរនិងនៅសាកលវិទ្យាល័យគណិតតិខិតលោកបណ្ឌិតគង់សេងលីមានប្រសាសន៍ប្រាប់អធិស្រីថាសមាជិកក្នុងគ្រួសារនីមួយៗដោយសារតែជក់អារម្មណ៍នៅអ្វីៗដែលមាននៅក្នុងទូរស័ព្ទដៃទំនើបនិងកុំព្យូទ័រទាំងនោះហើយពួកគេមិនសូវមានពេលវេលាប្រស្រ័យទាក់ទងផ្ទាល់ជាមួយគ្នាឡើយសូម្បីតែរស់នៅក្នុងផ្ទះជាមួយគ្នាបញ្ហាទាំងនេះហើយដែលជាហេតុនាំឲ្យទំនាក់ទំនងសង្គមនិងក្រុមគ្រួសារមានការថយចុះជាហេតុនាំឲ្យជួបបញ្ហាច្រើនទៅថ្ងៃអនាគតយើងប្រើប្រាស់ពេលវេលាលើសលប់ទៅលើប្រព័ន្ធអស់នោះដែលធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងសង្គមទំនាក់ទំនងក្នុងគ្រួសារក្តីទំនាក់ទំនងជាមួយកូនចៅក្តីជួនកាលកូនយើងទូរស័ព្ទមួយយើងទូរស័ព្ទមួយយើងទៅហើយពេលទំនេរយើងលេងបានជួបប្រស្រ័យទាក់ទងគ្នាផ្ទាល់យើងជក់ទៅនឹងទូរស័ព្ទជក់ទៅនឹងព័ត៌មាននៅក្នុងប្រព័ន្ធ iPad ឬក៏ iPhone ឬក៏ computer ជាដើមដល់អញ្ចឹងវាទំនាក់ទំនងសង្គមដោយផ្ទាល់ហ្នឹងកាន់តែកាត់បន្ថយភាពឯកោសង្គមដែលធ្វើឲ្យមនុស្សម្នាក់កាន់តែបន្ថយទំនាក់ទំនងជាមួយនឹងមិត្តភក្តិក្តីជាមួយសមាជិកគ្រួសារក្តីធ្វើឲ្យប៉ះពាល់ដល់សុខភាពផ្លូវចិត្តដែរจากការស្រាវជ្រាវនៅសាកលវិទ្យាល័យ Duke ក្នុងរដ្ឋ North Carolina សហរដ្ឋអាមេរិកវិញក៏បានរកឃើញផងដែរថាកុមារជំទង់អាយុចន្លោះពី11ឆ្នាំដល់15ឆ្នាំដោយសារតែជក់ចិត្តនឹងការប្រើប្រាស់ទូរស័ព្ទដៃទំនើបខ្លាំងពេកនោះពួកគេមិនសូវនិយាយស្ដីនិងតាក់ទងជាមួយអ្នកដទៃឡើយសូម្បីតែក្រុមគ្រួសារនៅក្នុងផ្ទះជាមួយពួកគេឲ្យដឹងថាជាមធ្យមគឺចំណាយពេលយ៉ាងតិចជាង3ម៉ោងក្នុងមួយថ្ងៃហើយមានថ្ងៃខ្លះកុមារជំទង់ទាំងនោះគឺចំណាយពេលច្រើនជាងនេះទៅទៀតដើម្បីនិយាយលេងជាមួយមិត្តភ័ក្តិតាមទូរស័ព្ទហើយនឹងផ្ញើសារឆ្លងឆ្លើយគ្នាទៅវិញទៅមកចាពួកគេក៏បានសារភាពថាពេលខ្លះសូម្បីតែនៅក្នុងថ្នាក់រៀនមិនបានផ្ចង់អារម្មណ៍ស្ដាប់គ្រូបញ្យល់ទេដោយសាររវល់ផ្ញើសារឆ្លងឆ្លើយជាមួយមិត្តភ័ក្តិបន្ថែមពីនេះពួកគេឲ្យដឹងដែរថាថ្ងៃខ្លះដែលប្រើទូរស័ព្ទរាប់សិបម៉ោងពួកគេមានបញ្ហាច្រើនដូចជានិយាយកុហកវាយតប់គ្នានិងមានបញ្ហាផ្សេងទៀតបញ្ហាញៀនខ្លាំងក្នុងការប្រើប្រាស់ smartphone នេះគឺមានយុវវ័យមួយចំនួនរហូតដល់ផ្ញើសារឲ្យគ្នាទៅវិញទៅមកនៅពេលដែលកំពុងបើកបរហើយដែលបញ្ហានេះបណ្ដាលឲ្យគ្រោះថ្នាក់ដល់ជីវិតចាលោកបណ្ឌិតគង់សេងលីមានប្រសាសន៍បន្តថាអ្នកដែលប្រើប្រាស់ទូរស័ព្ទនិយាយឬក៏ស្ដាប់ដាក់ផ្ទាល់ទៅនឹងត្រចៀកយូរគឺបណ្ដាលឲ្យហឹងនិងក្តៅត្រចៀកដូច្នេះលោកថាដើម្បីកាត់បន្ថយហានិភ័យនៃការប្រើប្រាស់ smartphone នេះ
អ្នកជំនាញសុខភាពសាធារណៈក៏បានណែនាំឲ្យអ្នកប្រើទូរស័ព្ទដៃកុំដាក់ជាប់ទៅនឹងត្រចៀកគឺត្រូវប្រើកាសឬក៏ខ្សែសម្រាប់ដាក់ស្ដាប់ត្រចៀកហើយតាមការស្រាវជ្រាវកន្លងមកក៏ដូចជាមានការផ្សព្វផ្សាយតាមប្រព័ន្ធផ្សព្វផ្សាយជាសាធារណៈនៅក្នុងសហរដ្ឋអាមេរិកក៏បានលើកឡើងម្ដងហើយម្ដងទៀតទាក់ទងទៅនឹងការប្រើប្រាស់ទូរស័ព្ទវាប៉ះពាល់ដល់សុខភាពរបស់យើងទាំងសុខភាពផ្លូវកាយក៏ដូចជាសុខភាពផ្លូវចិត្តផ្លូវកាយពីព្រោះថាការប្រើប្រាស់ទូរស័ព្ទដៃជាពិសេសនៅពេលដែលយើងនិយាយហើយយើងដាក់ផ្ទាល់នឹងត្រចៀកតែម្ដងអាចបណ្ដាលឲ្យប៉ះពាល់ដល់ខួរក្បាលរបស់យើងហើយមានអ្នកខ្លះសន្និដ្ឋានរហូតដល់អាចបង្កទៅជាមហារីកពីព្រោះថា smartphone អស់ហ្នឹងវាប្រើប្រព័ន្ធអេឡិចត្រូនិករលកធាតុអាកាសមួយដែលបញ្ចេញសម្លេងក្តីដែលស្រូបសម្លេងយើងក្តីហើយរលកធាតុអាកាសហ្នឹងយើងមិនដឹងថាវាប៉ះពាល់ស្អីដោយជាក់លាក់ប៉ុន្តែគាត់ថាមានការប៉ះពាល់ដល់សុខភាពរបស់យើងអានោះជាការសន្និដ្ឋានទូទៅការឆ្លើយឆ្លៀតដដែលក៏បានណែនាំដល់អ្នកប្រើប្រាស់ឧបករណ៍ទំនើបទាំងនោះរួមមាន smartphone, computer ឬក៏ iPad ត្រូវតែគិតគូរពីសុខភាពរបស់ខ្លួនជាចម្បងដោយកំណត់ពេលវេលាច្បាស់លាស់និងកាត់បន្ថយការចំណាយពេលច្រើនហួសហេតុពេកចានៅពេលគេងត្រូវបិទទូរស័ព្ទនិងកុំដាក់ជិតខ្លួនក្នុងបន្ទប់គេងសូមកុំឲ្យមានទូរទស្សន៍ឬក៏ម៉ាស៊ីនកុំព្យូទ័រនៅក្បែរហើយត្រូវតែបិទទូរទស្សន៍និងកុំព្យូទ័រ1ម៉ោងមុនចូលគេងចាប់ព្យាយាមគេងឲ្យបានទៀងពេលតាមទម្លាប់ហើយនឹងគេងយ៉ាងតិចឲ្យបានពី7ម៉ោងដល់8ម៉ោងបន្ថែមពីនេះកុំញ៉ាំកាហ្វេអសោះនៅពេលដែលជិតដល់ម៉ោងគេងហើយនឹងហាត់ប្រាណដូចជាដើរឬរត់ឲ្យបានយ៉ាងតិច30នាទីក្នុងមួយថ្ងៃចា៎នាងខ្ញុំម៉ៃសុធានីអាស៊ីសេរីពីរដ្ឋធានី Washington បាទជាបន្តទៅទៀតនេះខ្ញុំបាទវ៉ែនសុមេតសូមជូនព័ត៌មានបញ្ចប់មេដឹកនាំគណៈបកប្រឆាំងបានអំពាវនាវឲ្យកងទ័ពទាំងអស់កុំស្ដាប់តាមបញ្ជារបស់លោកទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិដែលបានបញ្ជាឲ្យពួកគេចាប់ខ្លួនលោកហើយនាំគ្នាក្រោកឈរឡើងដើម្បីរំដោះប្រទេសជាតិចេញពីការគ្រប់គ្រងបែបផ្ដាច់ការរបស់លោកហ៊ុនសែនតុលាការខេត្តកំពង់ឆ្នាំងបើកសវនាការបន្ទាន់មួយនៅរសៀលថ្ងៃទី21សីហាដោយសម្រេចដោះលែងមន្ត្រីគណៈបកប្រឆាំងម្នាក់គឺលោកប៉ុល ទិតធានីឲ្យនៅក្រៅឃុំបណ្ដោះអាសន្នក្រោយពីចាប់ឃុំខ្លួនជិត3ខែលោកប៉ុល ទិតធានីជាគ្រូបង្រៀននិងជាប្រធានផ្នែកហិរញ្ញវត្ថុរបស់គណៈបកប្រឆាំងប្រចាំខេត្តកំពង់ឆ្នាំងសមត្ថកិច្ចក្រុងកំពង់ចាមជិត20នាក់បានឡោមព័ទ្ធផ្ទះសកម្មជននិងជាអតីតសមាជិកប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តកំពង់ចាមលោកគង់ស៊ីវង្សនៅយប់រំលងអាធ្រាត្រថ្ងៃទី21ខែសីហាសាច់ញាតិលោកគង់ស៊ីវង្សបានឲ្យអាស៊ីសេរីដឹងថាក្រុមគ្រួសារលោកមិនដឹងថាលោកគង់ស៊ីវង្សបានធ្វើអ្វីខុសនោះទេទើបបានប៉ូលីសមកគោះទ្វារផ្ទះលោកទាំងយប់អាធ្រាត្រដោយមិនប្រាប់ពីមូលហេតុអ្វីទាំងអស់ខណៈសាច់ញាតិលោកគង់ស៊ីវង្សទូរស័ព្ទទៅកាន់អាស៊ីសេរីកាលពីរំលងអាធ្រាត្រយប់មិញនេះសមត្ថកិច្ចមិនទាន់បុកទម្លាយទ្វារផ្ទះចូលទៅក្នុងផ្ទះនោះនៅឡើយទេប៉ុន្តែសមាជិកក្នុងផ្ទះទាំងអស់ក៏មិនហ៊ានបើកទ្វារចេញក្រៅដែរដោយមានការភ័យខ្លាចតែបានទូរស័ព្ទទៅកាន់សាច់ញាតិខាងក្រៅឲ្យជួយប្រាប់ទៅអ្នកសារព័ត៌មានមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីអង្គការសហប្រជាជាតិឲ្យអន្តរាគមន៍ជួយដល់ពួកគេជាបន្ទាន់អាស៊ីសេរីមិនទាន់អាចស្វែងរកការបំភ្លឺជុំវិញរឿងនេះពីសមត្ថកិច្ចក្រុងកំពង់ចាមបានទេកាលពីយប់ថ្ងៃទី21សីហាមន្ត្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិត្រូវសមត្ថកិច្ចរបបក្រុងភ្នំពេញចាប់ឃុំខ្លួនជិត20នាក់ហើយនៅក្នុងឆ្នាំ2019នេះលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទថនថារ៉ូខ្ញុំបាទវ៉ែនសុមេតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា